Zakat fitra គឺបំពេញបន្ថែមនៅអវ័យដែលយើងខ្វះខាតនៅអវ័យដែលយើងបានធ្វើនៅក្នុងខែរ៉ាម៉ាឌននៅកំហុសឆ្គងបន្តិចបន្តួចពាក់ព័ន្ធទៅនឹងធ្វើពាក់ព័ន្ធទៅនឹងអវ័យដែលនាំឲ្យយើងខ្វះខាតនៅប៉ះឡានៅផលបុណ្យដែលអល់ឡោះសុបហានតាឡាបានដាក់មកឲ្យយើងនៅក្នុងខែរ៉ាម៉ាឌនអញ្ចឹងយើងសកាត់នេះមានន័យថាយើងសម្អាតយើងជំរុះទាំងអស់នៅអ្វីដែលយើងបានប្រព្រឹត្តនៅក្នុងខែរ៉ាម៉ាឌនអ្វីដែលមិនគប្បីដូចជាយើងនិយាយដើមគេដូចជាយើងនិយាយឈាននេះគេដូចជាយើងនិយាយពាក្យសម្ដីនៅពាក្យសម្ដីណាដែលគំរោះគំរើយមិនពិរោះស្ដាប់នៅក្នុងខែរ៉ាម៉ាឌនអញ្ចឹងសកាត់វាត្រោះនេះគឺវាជំរុះអស់នៅអ្វីអ្វីទាំងអស់ فرض رسول صلى الله عليه وسلم زكاة الفطر طهرة للصائم من اللغو والرف وطعمة للمساكين រ៉ាស៊ូលឡោះ sallallahu alaihi wasallam បានបញ្ជាក់ថា zakat fitrah ដែលគេបានដាក់កាតព្វកិច្ចមកលើសាសនាឥស្លាមទាំងអស់គឺទី1គឺសម្អាតខ្លួនជំរុះនៅអ្វីដែលយើងបានធ្វើមិនគប្បីនៅក្នុងខែរ៉ាម៉ាឌនទី2គឺយើងផ្ដល់ចំណីអាហារដល់អ្នកដែលក្រីក្រដល់ចំណីអាហារដល់អ្នកដែលក្រីក្រពីព្រោះនៅថ្ងៃបញ្ចប់នៃខែរ៉ាម៉ាឌនអ្នកដែលក្រីក្រគឺគេចង់សប្បាយរីករាយជាមួយបណ្ដាសាសនិកអ៊ីស្លាមផ្សេងផ្សេងនៅក្នុងថ្ងៃរយ៉ាហ្នឹងគឺនៅក្នុងថ្ងៃបុណ្យអ៊ីទុលហ្វីត្រីប្រសិនបើគាត់គ្មានអាហារនៅក្នុងប្រទេសរបស់គាត់សួរថាគាត់សប្បាយចិត្តទេគឺគាត់មិនសប្បាយចិត្តទេអញ្ចឹងយើងយកអាហារសម្រាប់អ្នកដែលយើងមានសមត្ថភាពទៅបរិច្ចាគឲ្យអ្នកដែលក្រីក្រដើម្បីឲ្យគាត់សប្បាយដូចយើងអញ្ចឹងមានន័យថារួមចំណែកឲ្យសាសនាអ៊ីស្លាមរបស់យើងដែលក្រីក្រសប្បាយជាមួយយើងនៅថ្ងៃហ្នឹងនេះជាផលប្រយោជន៍របស់យើងហើយលទ្ធផលដែលចេញពីការហ្សាកាត់ហ្នឹងគឺធ្វើឲ្យសាសនាអ៊ីស្លាមរបស់យើងមានការសប្បាយរីករាយហើយផ្សារភ្ជាប់ទំនាក់ទំនងរវាងអ្នកដែលក្រីក្រជាមួយនឹងអ្នកដែលមានអ្នកដែលធូរធារនិងអ្នកដែលមានគឺវាផ្សារភ្ជាប់ទំនាក់ទំនងរវាងគ្នានឹងគ្នានេះគឺជាបញ្ហាដោះស្រាយបញ្ហាសង្គមពាក់ព័ន្ធទៅនឹងការរួបរមគ្នានៅក្នុងសង្គមមួយនេះជាលទ្ធផលឬក៏ផលប្រយោជន៍នៃកាតព្វកិច្ច Zakat Fitr ផលប្រយោជន៍នៃការ Zakat នៃ Zakat Fitr គឺធ្វើឲ្យយើងទទួលបាននៅប៉ះឡាពីអល់ឡោះសុបហានាហូវតាឡាដ៏ធំធេងដែលគាត់អល់ឡោះសុបហានាហូវតាឡាឲ្យមកយើងនេះជាផលប្រយោជន៍ទី3ទី4ផលប្រយោជន៍ទី4គឺយើងសម្ដែងនៅការដឹងគុណនៅការដឹងគុណចំពោះអល់ឡោះសុបហានាហូវតាឡាដែលបានផ្ដល់នៅខែរ៉ាម៉ាឌនហើយបានផ្ដល់នៅខែរ៉ាម៉ាឌនឲ្យយើងទាំងអស់គ្នាជាសាសនិកអ៊ីស្លាមបានគោរពនៅប្រតិបត្តិខែរ៉ាម៉ាឌនយើងបំពេញនៅកាតព្វកិច្ចខែរ៉ាម៉ាឌនអល់ឡោះសុបហានាតាឡាបានពន្យាអាយុជីវិតរបស់យើងរហូតដល់មកដល់ថ្ងៃទីបញ្ចប់នៃខែរ៉ាម៉ាឌននេះគឺជាការដឹងគុណទៅចំពោះអល់ឡោះសុបហានាតាឡាពីព្រោះដូចជាយើងបានដឹងស្រាប់ហើយការធ្វើអ៊ីបាដាតនៅក្នុងខែរ៉ាម៉ាឌនគឺមានប៉ះឡាច្រើនជាងនៅក្នុងខែផ្សេងៗបាទនេះគឺជាការដឹងគុណដែលអល់ឡោះសុបហានាហូវតាឡាបានដាក់កាតព្វកិច្ចរបស់យើងបានដាក់កាតព្វកិច្ចមកលើយើងទាំងអស់គ្នាជាសាសនិកអ៊ីស្លាមទាំងអស់